chụp chim môi nâng chón nâng pha tì mà phụ kế chia bọc lật bọc đòn chậm núi cứ đôi chân nhẹ chân phụ kế tức tôi chạp đám thừa cá oi ong cam lật thò mùi nẹ đại thừa cá chậm núi ong cam lật thò nằm mũi nẹ nút cứ chia bọc lật bọc đòn chậm núi tôi chia bọc lật mà chết bọc lật thừa cá đây bị khơi bọc lật chọc cái sân nhà cái đấy rứa cho đại cụ cái đấy phần này để sản phẩm nó phát này càng nghĩa là bọc phụ kế cứ thân nhiệt hạ phụ kế mình thưa oi bạc bò phò bây giờ đó sẽ cùng tương lai để phụ kế bầm ra nụ lại ប្រជាជននៅក្នុងសហគមន៍នេះធ្លាប់ទទួលរងផលប៉ះពាល់ពីគ្រោះមហន្តរាយនិងបញ្ហាផ្សេងៗប្រជាជនមួយចំនួនដូចជាស្ត្រីកុមារនិងជនពិការអាចប្រឈមនឹងហានិភ័យច្រើនជាងអ្នកផ្សេងទៀតក្នុងការជួបប្រទះនៅអំពើរំលោភបំពាននិងគំរាមកំហែងចរនឹងហ្វាទីម៉ាត្រូវប្រព្រឹត្តដោយការគោរពចំពោះមនុស្សគ្រប់រូបនៅក្នុងសហគមន៍បុគ្គលិកផ្ដល់ជំនួយមន្ត្រីគេងប្រវាញ់សហគមន៍ទាំងឡាយដែលពួកគេជួយនៅ ឡើយ ប្រសិនបើពួកគេធ្វើដូច្នេះពួកគេនឹងធ្វើឲ្យមានការរំលោភបំពានដល់មនុស្សគ្រប់រូបពួកគេអាចបំផ្លាញទំនាក់ទំនងជាមួយសហគមន៍ហើយពួកគេអាចបាត់បង់ការងាររបស់ខ្លួនដូច្នេះតើអ្វីខ្លះដែលចរនឹងហ្វាទីម៉ាគួរយល់ដឹងបុគ្គលិកផ្ដល់ចំណូលដូចជាចរនឹងហ្វាទីម៉ាគឺជាមនុស្សស្ថិតនៅក្នុងតួនាទីដែលមានអំណាចជាមន្ត្រីការមធិមកពីផ្នែកមួយនៃប្រទេសជឿនលឿនចរមានអំណាចព្រោះតែអាយុរបស់គាត់ទ្រព្យសម្បត្តិមានជំនាញតួនា
ប្រជាជននៅក្នុងសហគមន៍មើលឃើញនៅសកម្មភាពដឹកនាំទាំងឡាយរបស់នាងហើយនឹងការដែលនាងធ្វើការជិតស្និទ្ធជាមួយនឹងបុគ្គលិកផ្ដល់ជំនួយដទៃៗទៀតព្រមទាំងការចែករំលែកព័ត៌មានអំពីប្រភពធនធានសម្ភារៈនិងសេវាកម្មរបស់អង្គការទូពិតឬមិនពិតសមាជិកទាំងឡាយរបស់សហគមន៍ជឿថាបុគ្គលិកផ្ដល់ជំនួយគ្រប់គ្រងលើធនធានសម្ភារៈនិងសេវាកម្មផ្ទុយទៅវិញប្រជាជននៅក្នុងសហគមន៍មានសិទ្ធិគ្រប់គ្រងតិចតួចទៅលើប្រភពធនធានសម្ភារៈនិងការផ្ដល់ជំនួយផ្សេងៗដោយសារតែមូលហេតុនេះហើយបានជាប្រជាជនយល់ថាពួកគេមិនអាចនិយាយថាទេបានឡើយសម្រាប់អ្វីៗគ្រប់យ៉ាងដែលចននិងហ្វាទីម៉ាស្នើសុំចំពោះពួកគេពួកគេប្រហែលជាខ្លាចថាប្រសិនបើពួកគេនិយាយថាទេពួកគេឬក្រុមគ្រួសាររបស់ពួកគេនឹងមិនទទួលបានជំនួយចននិងហ្វាទីម៉ាត្រូវតែពិចារណានៅអំណាចដែលប្រជាជនគិតថាអ្នកទាំងពីរមានពួកគេមិនត្រូវប្រើប្រាស់អំណាចរបស់ខ្លួនក្នុងរបៀបខុសឆ្គងឡើយទង្វើមួយក្នុងចំណោមទង្វើដែលបង្កឲ្យមានការឈឺចាប់ធំបំផុតគឺតាមរយៈការកេងប្រវ័ញ្ចនិងការរលោភបំពានផ្លូវភេទការកេងប្រវ័ញ្ចផ្លូវភេទគឺនៅពេលណាដែលមនុស្សម្នាក់បញ្ចុះបញ្ចោមនុស្សម្នាក់ដែលមានអំណាចតិចជាងខ្លួនឲ្យចូលរួមនៅក្នុងសកម្មភាពផ្លូវភេទផ្សេងផ្សេងឧទាហរណ៍ប្រសិនបើបុគ្គលផ្ដល់ជំនួយម្នាក់ផ្ដល់ឲ្យនៅចំណែកបន្ថែមឬប្រាក់យេធ្នូក្នុងតម្រូវការផ្លូវភេទទោះបីជាការរលោភបំពានផ្លូវភេទពុំមានទំនាក់ទំនងផ្លូវកាយប៉ុន្តែតាមរយៈអនឡាញឬសារជាអសរការបំពានផ្លូវភេទកើតឡើងនៅពេលដែលមនុស្សម្នាក់បង្ខំឲ្យម្នាក់ទៀតមានអំណាចតិចជាងខ្លួនចូលរួមនៅក្នុងសកម្មភាពផ្លូវភេទនានាដែលផ្ទុយពីបំណងរបស់ពួកគេឧទាហរណ៍បុគ្គលិកផ្ដល់ជំនួយម្នាក់បង្ខំឲ្យនរណាម្នាក់ក្នុងសហគមន៍ថែគាត់ឬចូលរួមនៅក្នុងសកម្មភាពផ្លូវភេទផ្សេងៗជាមួយគាត់ដើម្បីជួយផ្ដល់សេចក្តីណែនាំដល់បុគ្គលិកផ្ដល់ជំនួយទាំងឡាយដូចជារូបអ្នកចននិងហ្វាទីម៉ានិងដើម្បីជួយរក្សាកិត្តិយសដល់សហគមន៍ទាំងមូលឲ្យមានសុវត្ថិភាពបុគ្គលិកផ្ដល់ជំនួយត្រូវអនុវត្តនូវគោលការណ៍ដូចខាងក្រោមបុគ្គលិកផ្ដល់ជំនួយត្រូវតែប្រព្រឹត្តចំពោះសហគមន៍ដោយសេចក្តីគោរពទោះទាំងក្នុងម៉ោងធ្វើការឬក្រៅម៉ោងធ្វើការផងដែរបុគ្គលិកផ្ដល់ជំនួយទាំងឡាយត្រូវជួយនឹងការពារការកេងប្រវ័ញ្ចនិងអំពើរំលោភបំពានផ្លូវភេទឬការធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់ប្រជាជននៅក្នុងសហគមន៍បុគ្គលិកផ្ដល់ជំនួយទាំងឡាយមិនត្រូវបានអនុញ្ញាតឲ្យមានទំនាក់ទំនងផ្លូវភេទជាមួយអ្នកណាម្នាក់ក្រោមអាយុ18ឆ្នាំឡើយទោះជារឿងនេះស្របច្បាប់នៅក្នុងប្រទេសនោះក៏ដោយការនិយាយដោះសារដោយប្រាប់ថាមិនបានដឹងពីអាយុនោះមិនមែនជាលេសដោះសារដែលត្រឹមត្រូវនោះទេបុគ្គលិកផ្ដល់ជំនួយទាំងឡាយមិនត្រូវបានអនុញ្ញាតឲ្យចំណាយលុយដើម្បីទទួលបានការរំភើបនោះឡើយពួកគេមិនអាចផ្ដល់នូវការងារទំនិញសម្ភារៈឬសេវាកម្មជាថ្នូរជាមួយនឹងការរំភើបឬសម្បីតិការនិយាយបង្ហើបជំរុញអស់ទាញការសម្រេចចិត្តក៏ដោយបុគ្គលិកផ្ដល់ជំនួយទាំងឡាយមិនត្រូវបានអនុញ្ញាតឲ្យមានទំនាក់ទំនងផ្លូវភេទជាមួយនរណាម្នាក់ដែលបានទទួលជំនួយនោះទេសូម្បីតែបុគ្គលនោះយល់ព្រមក៏ដោយប្រសិនបើគោលការណ៍ទាំងអស់នេះត្រូវបានបំពានបុគ្គលិកផ្ដល់ជំនួយនឹងត្រូវបានដាក់ទោសឬក៏ត្រូវបានចាប់ពន្ធនាគារតើមានអ្វីកើតឡើងបើចនឬហ្វាទីម៉ាឬនរណាម្នាក់នៅក្នុងសហគមន៍ឃើញឬសង្ស័យថាមានការកេងចំណេញផ្លូវភេទឬរំលោភបំពានប្រព្រឹត្តដោយបុគ្គលិកផ្ដល់ជំនួយណាម្នាក់ពួកគេត្រូវតារិកាអំពីការកេងប្រវ័ញ្ចឬអំពើរំលោភបំពានណាមួយដែលអាចនឹងកើតឡើងឬកើតឡើងជាក់ស្ដែងដែលពួកគេបានឃើញឬបានឮពួកគេមិនត្រូវស៊ើបអង្កេតទៅលើរឿងនោះដោយខ្លួនឯងឡើយវាជាកិច្ចការងាររបស់បុគ្គលិកផ្សេងដែលត្រូវស្វែងរកនឹងការពិតនៅអ្វីដែលបានកើតឡើង
ប្រសិនបើបុគ្គលិកផ្ដល់ជំនួយទាំងឡាយដូចជាចនឬហ្វាទីម៉ាមានការភ័យខ្លាចពួកគេអាចរាយការណ៍អំពីរឿងនោះដោយអាចកំបាំងតាមរយៈមន្ត្រីទទួលបន្ទុករបស់អង្គការលើផ្នែកកេងប្រវ័ញ្ចនិងរំលោភបំពានផ្លូវភេទឬតាមវិធីសាស្ត្រផ្ទៃក្នុងនៃការរាយការណ៍ដើម្បីរក្សាព័ត៌មានជាការសម្ងាត់ពួកគេមិនត្រូវពិភាក្សារឿងទាំងអស់នេះជាមួយអ្នកណាម្នាក់ឡើយក្រុមអង្គការសប្បុរសធម៌ទាំងឡាយគួរមានមធ្យោបាយច្បាស់លាស់និងងាយស្រួលសម្រាប់ប្រជាជននៅក្នុងការចែករំលែកកង្វល់និងមតិយោបល់របស់ពួកគេយើងចង់ឲ្យប្រជាជនទាំងអស់មានសុវត្ថិភាពនិងមានអារម្មណ៍ថាមានសុវត្ថិភាពហើយត្រូវបានការពារជៀសវាងចេញឆ្ងាយពីអំពើកេងប្រវ័ញ្ចនិងបៀតបៀននានាការកេងប្រវ័ញ្ចនិងអំពើរំលោភបំពានផ្លូវភេទងាយកើតឡើងបំផុតទៅលើមនុស្សដែលងាយរងគ្រោះយើងទាំងអស់គ្នាត្រូវទទួលស្គាល់ការកេងប្រវ័ញ្ចនិងរំលោភបំពានផ្លូវភេទអ្វីៗដែលចន់នៅហ្វាទីម៉ាបានស្វែងយល់នៅក្នុងវីដេអូនេះគឺត្រូវនឹងអ្នកទាំងអស់គ្នាផងដែរជាអ្នកដែលមានតួនាទីនៅក្នុងការងារក្នុងសហគមន៍ប្រសិនបើអ្នកមានសំណួរអំពីការបណ្ដុះបណ្ដាលនេះសូមទៅអ្នកតំណងមន្ត្រីទទួលបន្ទុកនឹងការកេងប្រវ័ញ្ចអំពីការរំលោភបំពានផ្លូវភេទឬមន្ត្រីការពារនៅក្នុងអង្គការរបស់លោកអ្នក